ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនរបស់យើងទៀតគឺរៀនជាមួយពាក្យវិញម្ដងបាទហើយពាក្យដែលយើងត្រូវរៀនថ្ងៃនេះមានដូចជា kudu បាទ kudu kudu ស្បែកជើងខាស៊ូបាទខាស៊ូខាស៊ូអ្នកចម្រៀងណាមូបាទណាមូព្រៃឈើឬក៏ដើមឈើណាប៊ីបាទណាប៊ីបាទមេអំបៅថារីបាទថារីស្ពានហើយមួយទៀតជើងបងប្អូនអរគ្នាថារីភីចាភីចាបាទភីចាគឺវីសាទឹកតការរ៉ាឌីអូបាទរ៉ាឌីអូវិទ្យុម៉រីបាទម៉រីម៉រីក្បាលបងប្អូនអរគ្នាបាទចំពោះពាក្យបន្ទាប់ទៀតមានដូចជាម៉ូចាម៉ូចាបាទម៉ូចាមួកបងប្អូនអរគ្នាហើយនេះគឺផាដាផាដាផាដាបាទផាដាសមុទ្រហើយពាក្យនេះគឺភីនូភីនូបាទភីនូសាប៊ូដុំអានេះភីភីភ្លៀងបងប្អូនអរគ្នាភ្លៀងហើយពាក្យនេះគឺផាជីបាទផាជីផាជីខោបងប្អូនអរគ្នាហើយពាក្យមួយទៀតគឺសាចាបាទសាចាសាចាសាចាតោបងប្អូនអរគ្នាហើយពាក្យមួយទៀតគឺយ៉ចាបាទយ៉ចាយ៉ចាបាទស្ត្រីមនុស្សស្រីម៉ាស៊ឺខឺបាទម៉ាស៊ឺខឺម៉ាស៊ឺខឺម៉ាស់បងប្អូនអរគ្នាបាទហើយចំពោះពាក្យបន្ទាប់មានដូចជាឈីម៉ាបាទឈីម៉ាឈីម៉ាសម្ពុតបងប្អូនអរគ្នាខភីខភីបាទខភីកាហ្វេផូដូផូដូផូដូទំពាំងបាយជូរហ៊ូជីហ៊ូជីហ៊ូជីក្រដាសបងប្អូនអរគ្នាមានក្រដាសជូតមាត់អីហ្នឹងយ៉ូរីយ៉ូរីបាទយ៉ូរីយ៉ូរីចំអិនអាហារធ្វើម្ហូបអម៉នីបាទអម៉នីអ្នកម្ដាយបងប្អូនអរគ្នាអម៉នីម្ដាយអាបជីបាទអាបជីអាបជីឪពុកហាម៉ាហាម៉ាបាទហាម៉ាដំរីទឹកបាទឥឡូវយើងមកមើលពីបន្ទាប់ C K C K C K នាឡិកាបងប្អូនអរគ្នាសាខ្វាសាខ្វាបាទសាខ្វាផ្លែប៉ោមខែខែខែកូនឆ្កែថេជីថេជីបាទកន្លែងនេះអក្សរធ្វេបងប្អូនអរគ្នាតែគេអានថេថេជីហេសាបាទហេសាហេសាក្រុមហ៊ុនខាវីខាវីខាវីកន្ត្រៃប៉ុន្តែនៅពេលដែលបងប្អូនឮគេនិយាយជាក់ស្ដែងខៃខៃបាទខាវីកន្ត្រៃអ៊ុយសាអ៊ុយសាបាទអ៊ុយសាវិជ្ជបណ្ឌិតគ្រូពេទ្យអ៊ុយចា អឺយចាអឺយចាកៅអីថវយោថវយោបាទថវយោក្តៅឈូវយោឈូវយោឈូវយោរងាបាទអាតម្រងអអាយោនេះទៅមុខទៀតយើងនឹងរៀនពីវាហើយតែថ្ងៃនេះយើងរៀនជាមួយនឹងពាក្យសិនបងប្អូនអរគ្នាបាទឥឡូវយើងចូលមកដល់ស្រៈបន្ទាប់មានដូចជាជីកែបាទនេះជាសាំងសាំងជាអឿនបងប្អូនអរគ្នាអញ្ចឹងវាចេញខ្យល់ជីធម្មតាជីកែជីកែសម្លខូគីរីខូគីរីបាទអានេះសាំងខៀវបងប្អូនអរគ្នាខូគីរីខូគីរីសត្វដំរីបងប្អូនអរគ្នាអូប៉ាអូប៉ាអូប៉ាបងប្រុសហើយសម្រាប់មនុស្សស្រីហៅអឺបងបាទហៅសង្សារអូប៉ាកូរីកូរីកូរីកន្ទុយស៊ឺរេគីបាទស៊ឺរេគីស៊ឺរេគីសម្រាមពូរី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 រឹសឈោគីឈោគីបាទឈោគីអាវកាក់ធូថូគីថូគីបាទថូគីសត្វទន្សាយយេប៉យោយេប៉យោយេប៉យោស្រស់ស្អាតផាប៉ាយោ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 រវល់អកែអកែបាទអូកែស្មាពោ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 បាទពោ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 ថើបបងប្អូនអរគ្នាបាទហើយមេរៀនអំពីពាក្យថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយកុំឲ្យវែងពេកបងប្អូនអរគ្នាហើយខ្ញុំសូមបងប្អូនជួយចុច like ហើយនឹងដាក់រូបកណ្ដឹងឲ្យខ្ញុំមួយផងអ្នកដែលអត់ទាន់ Subscribe ជួយ Subscribe ខ្ញុំមួយផងដើម្បីលើកទឹកចិត្តឲ្យខ្ញុំប្រឹងធ្វើមេរៀនបន្តទៀតបាទអរគុណបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយជម្រាបលាបងប្អូនអរគ្នា។